ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបើកសម្ពោធដាក់ឲ្យដំណើរការនៅមជ្ឈមណ្ឌលស្រាវជ្រាវនិងផលិតពូជវ៉ារីសត្វទន្លេមេគង្គលើសាងសង់ក្នុងតម្លៃជាង 1 លានដុល្លារក្នុងខេត្តស្ទឹងត្រែង មជ្ឈមណ្ឌលស្រាវជ្រាវនិងផលិតពូជវ៉ារីសត្វទន្លេមេគង្គលើបានសាងសង់ឡើងរួចរាល់ជាស្ថាពរដែលមានតម្លៃសរុប កម្មវិធីនេះមានការអញ្ជើញចូលរួមក្រុមអធិបតីភាពអាចឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយឧត្តមឈៀងហៈប្រធានក្រុមប្រឹក្សាខេត្តស្ទឹងត្រែងអាយឧត្តមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងលោកស្រីម៉ារីយ៉ាមសាលីមនាយិកាធនាគារពិភពលោកប្រចាំនៅកម្ពុជានិងមន្ត្រីអង្គភាពពាក់ព័ន្ធក្នុងខេត្តរួមនិងកងកម្លាំងប្រដាប់អាវុធទាំង 3 ប្រភេទព្រមទាំងសិស្សានុសិស្សន
ក្នុងការសាងសង់នៅថ្ងៃទី23ខែតុលាឆ្នាំ2021សង់នៅលើផ្ទៃដីទំហំ10,400ហិកតានិងបានបញ្ចប់ក្នុងការសាងសង់នៅថ្ងៃទី26ប្រាំពីរខែកញ្ញាឆ្នាំ2006ដោយចំណាយថវិកាសរុបអស់ចំនួន1,750,250ដុល្លារសហរដ្ឋអាមេរិក មជ្ឈមណ្ឌលស្រាវជ្រាវនិងផលិតពូជវ៉ារីសត្វទន្លេមេគង្គលើគឺស្ថិតនៅចម្ងាយ4គីឡូម៉ែត្រពីទីរួមខេត្តស្ទឹងត្រែងមានលក្ខណៈសន្តានដីជាប្រភេទដីទំនាបមានប្រភពទឹកពីទន្លេសេកុងនិងប្រភពទឹកក្រោមដីដែលអាចគ្រប់គ្រងទឹកសម្រាប់បម្រើវ៉ារីវប្បកម្មបានជាប់ជាប្រចាំថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យដំណើរការមជ្ឈមណ្ឌលស្រាវជ្រាវនិងផលិតពូជវ៉ារីសត្វទន្លេមេគង្គលើហើយឧត្តមវិញ្ញសខុនរដ្ឋមន្
bốn nông nung miền sra stop tắc thông chấm nuôn mùi sra chấm nay con trai miền chấm nuôn đắp pi sra bấm pon trai sạch miền chấm nuôn buồn sra trai mê pu chấm nuôn pra mùi sra xóm phê rẽ xâm rạp chấm rõ tắc khó khó nâng tục cả xâm nol chấm nuôn mùi nâng miền pra pon pra lai bánh chênh bánh chô tắc prom tiang miền phê tha ra chân à xâm pon xâm khăn đôi chìa à kia xâm rạp ca nghe pi sao trao chriu bánh đô bánh đál ca ria lai bán à lai áng bọc cắt nhô nâng thai bấm pon con trai pu អាយ៉ាដមរដ្ឋមន្ត្រីក្រសួងកសិកម្មមានប្រសាសន៍បន្តថានៅមានអគារស្នាក់នៅសម្រាប់មន្ត្រីរាជការនិស្សិតកម្មករឃ្លាំងសម្ភារៈចំណីរោងម៉ាស៊ីនភ្លើងប្រព័ន្ធផ្លូវបេតុងនិងបណ្ដាញអគារសនីចំណតរថយន្តរបងយាមនិងអណ្ដូងទឹកស្អាតជាដើមអាយ៉ាដមរដ្ឋមន្ត្រីក្រសួងកសិកម្មមានប្រសាសន៍បញ្ជាក់ថាស្របពេលដែលរដ្ឋបាលជលផលត្រូវការជាចាំបាច់ក្នុងការអភិវឌ្ឍវិស័យវារីវប្បកម្មនៅភូមិភាគឦសាន រួមមានខេត្តស្ទឹងត្រែងក្រចេះមណ្ឌលគិរីរតនគិរីនិងព្រះវិហារឆ្លើយតបទៅនឹងផែនការយុទ្ធសាស្ត្រជាតិអភិវឌ្ឍវារីវប្បកម្មឆ្នាំ2016ឆ្នាំ2030និងផែនការអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022ឆ្នាំ2030ផងដែរម្យ៉ាងវិញទៀតមជ្ឈមណ្ឌលស្រាវជ្រាវនិងផលិតពូជវារីសត្វទន្លេមេគង្គលើខេត្តស្ទឹងត្រែងនឹងដើរតួនាទីផលិតនិងផ្សព្វផ្សាយពូជវារីសត្វជាកន្លែងបណ្ដុះបណ្ដាលបច្ចេកទេសចិញ្ចឹម កន្លែងបង្កាត់និងអភិរក្សពូជវារីសត្វឆ្លើយតបបានទាន់ពេលវេលានិងតម្រូវការចាំបាច់ក្នុងការលើកកម្ពស់ប្រសិទ្ធភាពការគ្រប់គ្រងធនធានជលផលនៅក្នុងតំបន់ទន្លេមេគង្គលើឲ្យបានកាន់តែប្រសើរឡើង RA7 ស្ដែងចេញនៅភាពទាន់សម័យ